ដើម្បីនៅកណ្ដាលពី Everton Camago ដល់វេនកម្ពុជាវិញម្ដងគ្រប់គ្រងបាល់បញ្ជូនទៅឲ្យវឌ្ឍនាការវឌ្ឍនាការបាទបន្តឡើងលើឲ្យចន្ទថាចន្ទទាកាចន្ទទាកាមួយទៅមួយជាមួយខ្សែការពារចន្ទទាកាញាក់បានល្អណាស់ចន្ទទាកាទាញមកទៀតបាទដួល បាទទាមទារបាល់ជាប់ជ្រុងឥឡូវយើងមើលបាល់ទាត់ជ្រុងរ៉ាប់រងដោយច័ន្ទវឌ្ឍនាការបាទទតែបាទខកខានឱកាសទាត់បាល់ពេលណាល់ទីមិនចូលបាទពីការតាមស្មើប៉ុន្តែមិនបានសម្រេចបាទសិនសុផាណាត់អ្នកជំនាញបាទប្រើក្បាលក៏ចូលក្នុងប្រអប់ដែរត្រង់នេះមួយចលនាទីសិនសុផាណាត់នេះឯងមិនទាន់ពួកទីមាត់ចិនសុផាណាត់រកបានគ្រាប់បាល់តាមស្មើឲ្យក្រុមជំនាញជាតិកម្ពុជា1-1នៅនាទីទី90ចិនសុផាណាត់អូយ៉ាមែនតើបាទត្រាប់ហើយថាការពារក៏បានប្រយុទ្ធក៏បានអ្នកជំនាញប្រើក្បាលតែក៏រកបានគ្រាប់បាល់តាមស្មើមែនក្បាលឬក៏ស្អីក៏ដោយមិនសំខាន់សំខាន់ឲ្យចូលទីបែបនេះ1-1បន្ថែម5នាទីចុងក្រោយនៃការប្រកួតមិត្តភាពអន្តរជាតិរបស់កម្ពុជាទល់នឹងចិនហុងកុងមួយចលនាទីសិនសុផាណាត់នេះឯងមិនទាន់ពួកទីមាត់ចិនសុផាណាត់រកបានគ្រាប់បាល់តាមស្មើឲ្យក្រុមជំនាញជាតិកម្ពុជា។